ក្នុងពិធីបុណ្យចូលឆ្នាំខ្មែរយើងនៅតំបន់មីសយ៉ាណានេះគឺសូមលើកដៃពីគោរពបងប្អូនទាំងចាស់ទាំងក្មេងអស់លោកលោកស្រីអាយអដំទាំងអស់ជួយមកពីឆ្ងាយនៅក្នុងតំបន់ជិតៗនេះបាទសូមអរគុណចាំជួយសួរលោកសេនាធិការនៅភូមិគំរូទាំងអស់ចាំជួយសួរអ្នកខ្ញុំក្នុងសមាជិកនៃការគាំទ្រកម្ពុជាអ្នកខ្ញុំសូមអរគុណដល់លោកលោកស្រីនៅភូមិគំរូទាំងអស់ដែលបានចំណាយពេលសម្រាប់វិញ្ញាណដំណើររបស់លោកលោកស្រីនៅភូមិអញ្ជើញមកគាំទ្រកម្មវិធីរបស់យើងខ្ញុំចាំសូមអរគុណជាពិសេសទៅទៀតខ្ញុំក៏សូមអរគុណដល់អំផ្នែកខាងគម្រោងខ្ញុំរបស់លោកលោកស្រីចាដែលទទួលភ្ញៀវហើយជូនពរដល់ប្រជាជនយើងដែលអញ្ជើញមកខាងកោះកងក្នុងកម្មវិធីចូលឆ្នាំរបស់យើងចាហើយជាពិសេសទៅទៀតក៏យើងខ្ញុំសូមអរគុណដល់បងប្អូននៅចក្រានចាដែលកំពុងស្វាគមន៍ក្នុងកម្មវិធីនេះកំពុងរៀបភ្ញៀវយើងដែរចាជាពិសេសទៅទៀតសូមអរគុណសេរីភាពរំត្រីរបស់យើងទាំងអស់ដែលកំពុងតែព្រមខ្លួនបំពេញនឹងកត្រាអារម្មណ៍លោកលោកស្រីនៅនេះកញ្ញានៅពេលបន្តិចទៀតនេះរហូតដល់ម៉ោង12យប់ហើយនៅទៅលោកឯងយើងចាOf the community in the Louisiana area, I would like to welcome all of you and want to say thank you so much for your presence at this New Year celebration in Louisiana. Thank you everyone, and I want to everybody to get up and dance and have fun tonight with us. With a band from Chicago, Sarai Pia. ដែលកំពុងតែបញ្ចេញថ្មីដែរជួយប្រជាជនរបស់យើងក្នុងថ្ងៃនេះចា At first for the first song I would like to invite all the គណៈកម្មការបុណ្យបាទសូមអញ្ជើញរំបានបាត់ជាដំបូងដើម្បីនឹងចាប់ផ្ដើមបុណ្យយើងនេះរហូតទៅដល់អត្រីអង្គ12បាទI would like to ask everybody to get up and dance for the first song. The people that who organized this Cambodians here, who that made this event possible, please come and dance for the first song. ចា៎ខ្ញុំសូមអរគុណហើយសូមអរគុណដល់បងលោកលោកស្រីអ្នកកញ្ញាអ្នកភ្ញៀវទាំងអស់ដែលបានមកជួយជាកម្មវិធីនេះមានការទទួលភ្ញៀវមកហូបចំណីអាហារនឹងពេលកន្លែងមានការទទួលភ្ញៀវយ៉ាងណាសូមលោកលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់មេត្តាភ័យតនដល់ក្រុមសមាជិកយើងខ្ញុំដែលកំពុងកិច្ចចំណាយពេលចំណាយវេលារៀបចំឲ្យជាគំរូល្អដល់ខ្មែរយើងចំណងក្រោយក្រោយជាចាំដូច្នេះនាងខ្ញុំសូមគោរពលោកលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់ចា៎ក្រុមសិក្សាវេលារហូតដល់ម៉ោង12យប់ចា៎ដូច្នេះចាសសួស្តីឆ្នាំថ្មីហើយយើងក៏សូមជូនពរដល់ប្រជាជនយើងទាំងអស់មិនថាឡើយនៅទីនេះឬនៅទីក្រុងកម្ពុជារបស់យើងសូមឲ្យអ្វីជាបំណងរបស់លោកលោកស្រីអ្នកនាងកញ្ញាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាចាសសូមអរគុណចាសសួស្តីឆ្នាំថ្មីចាសI'm not afraid to be lonely.
ៀងមនុស្សទាំងអស់ចាក់ទៅតោះThank you.